សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីបណ្ដោះរោមភ្នែកឲ្យដោះក្រាស់ងលឿននិងមានប្រសិទ្ធភាពខ្ពស់ជាមួយនឹងវិធីងាយៗសូមទស្សនាឲ្យបានចប់ទាំងអស់គ្នាដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1ទឹកក្តៅទី2តែបៃតងចំនួន1ស្លាបព្រាបាយតែបៃតងសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលត្រូវបានគេនិយាយថាជួយក្នុងការជំរុញការលូតលាស់នៃរោមភ្នែកសូមត្រាំទុករយៈពេល10នាទីបន្ទាប់មកត្រងយកទឹកគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺប្រេងដូងចំនួន1ស្លាបព្រាបាយប្រេងដូងមានសុវត្ថិភាពល្អឥតខ្ចោះក្នុងការប្រើនៅលើរោមភ្នែកនិងជុំវិញភ្នែករបស់បងប្អូនវាក៏ផ្ដល់សារធាតុចិញ្ចឹមនិងជាតិទឹកសម្រាប់រោមភ្នែកផងដែរសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តរបស់យើងគឺបានរួចរាល់បងប្អូនអាចរក្សាទុកនៅក្នុងទូទឹកកកហើយទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃសូមលាបល្បាយនេះនៅលើរោមភ្នែករបស់បងប្អូនដោយប្រើជក់ម៉ាស្ការ៉ាឬប្រើសម្លៃក្បាលត្រចៀករូបមន្តនេះមិនត្រឹមតែបណ្ដុះរោមភ្នែករបស់បងប្អូនឲ្យដុះលឿនបានប៉ុណ្ណោះទេតែវាក៏អាចបណ្ដុះរោមចិញ្ចើមឲ្យដុះក្រាស់ផងដែរសូមទុកចោលនៅលើរោមភ្នែករបស់បងប្អូនរយៈពេល15ទៅ30នាទីឬពេញមួយយប់សូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយថ្ងៃបងប្អូននឹងឃើញភាពប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាខ្ញុំមុំជួបគ្នានៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ